Sí. ដល់ទៅប្រយប្រយប្រយអត់មានដើរក្រុមអត់មានរត់ឡើយចុងឈើមកប្រកែកអានោះគាត់យូរណាស់ច្រឡំកូនគ្នា ប្រេបលែនណាទៀតហើយគាត់ទៅតាមវាតាមអ្នកតាតាមអ្នកតាតាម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